ងៃសម្រាប់ថ្ងៃនេះទាំងអស់គ្នាថ្ងៃនេះគឺជប់ជុំមិត្តរួមការងារយើង team verb ហ្មងចៃសុភារិកបាទសុវ័យអត់ចៃសុវ័យអូបាទញ៉ាំវាអើចៃចៃកំពុងញ៉ាំអីយាយញ៉ាំអីជុំគ្នាជាលក្ខណៈថាគ្រួសារធម្មតាតែខោញ៉ាំហ្មងអូខេចាំបាទឥឡូវសុំសុភារិកមកបងមកប្រការណាដែរបាទជួយច្បាស់អូនយាយទៅយាយធីមវើប៉ុន្តែខាងជួយច្បាស់ណែហ្នឹងហើយតោដល់តោកម្មវិធីដែរមកនោះគេហៅមិនជួយមកហ្វ្រីគេជឿថាហ្វ្រីហ៎អូអូខេអញ្ចឹងប៉ុណ្្នឹងមកចុះសុស្ដីចៃចាសុស្ដីសុស្ដីចៃមកសុបាយអត់អើយបងមកសុបាយមកហៅចៃមកទេយីទៅអឺខ្ញុំនិយាយតនហើយឆ្ងល់ខ្លួនឯងតែទៅហូបមុខមែនខ្ញុំហ៎ខ្ញុំនៅណាអូខ្ញុំមិនដែរខ្ញុំក៏ហោមតែទៅទីឲ្យចុះទីឲ្យចុះទីនេះនេះនេះចុះទីយកមកជាប់មកគ្នាឥឡូវសុំសុំសុំសួរទេឥឡូវអឺនេះគេសុំសួរទេឥឡូវសុំសួរតិចអើចុះបាត់ទៅណាចឹងបើនឹងមកចឹងមកចូលមកចូលមកយើងមកយើងមកគ្នាយើងមកយើងមកយើងអូខេឥឡូវប៉ុណ្្នឹងមកអញ្ចឹងសម្រាកសិន